ສະໄດມະພັດອັນນີ້ໄດ້ບານຈູລຮູ້ໃນក្នុងການປະກວດ LG ອາຍການຄອມເພຕິຊັນນີ້ខ្ញុំបានឈ្មោះលីសុផារិសុទ្ធហើយតួអង្គនៅក្នុងបានយោយោនៅក្នុងរូបនេះផងដែរក៏ចង់បង្កប់ន័យថាហើយចំពោះស្រីស្រីតែជុំជុំអញ្ចឹងខ្ញុំឲ្យជ្រើសពេលព្រោះឯងថាធាត់ដូចយោយោយោអញ្ចឹង អញ្ចឹងសូមអរគុណសម្រាប់ការស្ដាប់នៃការបទបង្ហាញនេះបើសិនជាអ្នកពេញចិត្តនឹងការ design របស់ខ្ញុំ like share and comment